បាទគ្រប់ជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់ទាំងក្នុងទាំងក្រៅប្រទេសផងដែរបាទហើយវីដេអូមុនគឺខ្ញុំបានធ្វើម្ហូបធ្វើអាហារនៅឯតេះលិចបាទហើយក៏បានឌុបម្ហូបមួយចំនួនបានមកយកមកដល់តេះកើតផងដែរហើយដល់ឡាយឪពុកខ្ញុំក៏បានម្ដាយខ្ញុំក៏បានកម្ដៅអាចសឡចាប់ឆាយពុកម៉ែបងប្អូនបាទកម្ដៅទៅវាខ្លោចបាទគាត់អត់ដឹងណាប្រសាគាត់មានចានវះគាត់ពេលដែលគាត់កម្ដៅហ្នឹងម្ដាយខ្ញុំប្រាប់ពុកខ្ញុំថាឲ្យបិទផងអញ្ចឹងឪពុកខ្ញុំអត់លឺបានលឺហើយក៏រៀបចំទៅផ្សារទិញបន្លែលក់ដូរនៅផ្សារនៅរហូតដល់គាត់បានមកវិញគឺសឡចាប់ឆាយហ្នឹងគឺខ្លាចជាខ្ជុំបាត់ទៅហើយបងប្អូនម៉ាបូនអញ្ចឹងឥឡូវក៏គាត់បានទៅទិញជើងគោហើយឲ្យក្រុមគ្រូសាខ្ញុំម៉ាក់ឆេងហ្នឹងគាត់មកធ្វើជាសុបវិញអញ្ចឹងឥឡូវខ្ញុំមកដល់ផ្ទះគាត់ហើយឥឡូវទីទៀតខ្ញុំរៀបចំកាត់ជើងគោដូចជាលាងជើងគោលាងសាច់លាងអីអញ្ចឹងណាផ្លេះសាច់ហើយនឹងធ្វើគ្រឿងធ្វើបន្លែហើយនឹងដាំទឹកដាំអីបាទស្លដើម្បីស្លឲ្យគាត់អញ្ចឹងណាហើយរៀបចំគ្រឿងសែនគ្រឿងឲ្យគាត់បាទហើយឥឡូវគាត់អត់តាន់មកពិសាទេតាន់លោលូដូទេដោយសារក្រោយឆ្នាំនេះបាទឆ្នាំនេះខាងប្អូនខ្ញុំគាត់អត់នៅទេដោយសារគាត់ទៅលេងផ្ទះឪពុកពុកម្ដាយក្មេងរបស់គាត់អញ្ចឹងឆ្នាំនេះគាត់អត់នៅទេអញ្ចឹងគាត់ក៏បានទៅកពតបាត់ហើយអញ្ចឹងមានតែខ្ញុំឯងនៅទីនេះបាទអញ្ចឹងមកជួយស្លស្លុកហើយនឹងការងារមួយចំនួនដែលនៅផ្ទះនេះបាទអញ្ចឹងពុកម៉ែបងប្អូនកុំអោយខាត់ពេលវេលាយូរបាទទៅទស្សនានៅវីដេអូបន្តទៀតពីសកម្មភាពពួកខ្ញុំបាទស្លស្លុកឲ្យគាត់ហើយនឹងធ្វើស៊ុបជើងគោឲ្យគាត់បាទហើយស៊ុបជើងគោពួកខ្ញុំអត់សូវចេះទេតែចេះឆ្ងាញ់អីសូមពុកម៉ែបងប្អូនដែលកំពុងទស្សនាហ្នឹងបើសិនជាពួកខ្ញុំធ្វើខុសក្បួនធ្វើអីសូមពុកម៉ែបងប្អូនអធិស្ឋានផងបាទហើយពួកខ្ញុំមិនមែនជាចុងភៅអីទេគាត់ធ្វើហូបគ្រូសាឲ្យតែត្រូវមាត់ឪពុកម្ដាយទៅគឺអូខេហើយបាទអញ្ចឹងពុកម៉ែបងប្អូនសូមអញ្ជើញទស្សនាបាទThank you.
មានបងតោះឯងបើពូដាក់ដាក់បងអូនជួយឆាប់ទៅបងឲ្យខ្ញុំចាក់ទីខ្លួនWe'll be right back.
អីក៏មិនThank you.
ៀមលុយគ្រៀមគ្រៀមគ្រៀមអត់កូនចៅអត់គ្នាណាអូទីមានបានតាក់អត់ជុំមួយកំពុងជ័យណាអូវាហេងវាហេងទាំងអស់គ្នាអូមានឬកាត់ឲ្យមកបៀតបៀនណាណាត្រូវមកពីមុខឲ្យមកត្រូវមកពីក្រោយទៅឲ្យលេងមកពីឆ្ងាយខ្លាចទៅជាមិត្តមកពីចិត្តចិត្តនឹងឲ្យវាបានមកបដងគុំកើនេះឲ្យបានតរៀងទៅអាយយេសមកបងទីបងអត់ដឹងមកអត់ដឹងតែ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 ជួយគ្នាហ្នឹងទៅអត់ដូចម៉ែទៅតែបោកមើលចាំតាមកប៉ៅទៅតាមកប៉ៅបាទបាទតាមទៅប៉ៅទៅអត់ទេតាមកហ្នឹងតាមកប៉ៅតាទេអត់ទេអត់ទេណាតែតែបានក្បាជូនជូនទៅមីមីវិញអរទេ